เนี่ย ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะកណាជាបឋមចំកណាសូមនមស្ការអនកាយថ្វាយបង្គំដល់គុណប្រតនត្រ័យកែទាំង3មានគុណព្រះពុទ្ធប្រធមប្រសង្ឃជាទីពឹងដល់ខ្ពង់ខ្ពស់ឧត្តមឧត្តមក្រៃលែងលើលោកនេះសូមនមស្ការអនកាយថ្វាយបង្គំដល់ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ជាទីគោរពសក្ការៈសូមអនកាយគោរពដល់សម្ដេចត្រង់ឯកឧត្តមអស់លោកស្រីលោកជំទាវពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសក៏ដូចជាពុទ្ធបរិស័ទនៅទីនេះដែលបានអញ្ជើញពីទីជិតទីឆ្ងាយទន្ទឹមនេះដែរក៏មានប្រសង់ត្រង់និមន្តចូលរួមច្រើនកកដែលធ្វើឲ្យពុទ្ធបរិស័ទសប្បាយចិត្តទាំងហើយចុងភៅកាលណាឃើញប្រសង់មុនមកច្រើនសប្បាយចិត្តណាស់ដោយបានដាំស្លទៅប្រគេនប្រសង់ឆាន់បានបន់ច្រើនកាលណាចឹងបន្ទាប់នេះទៅខ្ញុំកណានឹងសូមលើកនៅប្រធានបទមួយទៀតប្រគេនប្រគុណម្ចាស់ព្រះអង្គព្រះគ្រូបៃដករាំងសីវងតុនទាំងនៅក្នុងคณีបលេខ12ភាគ20 122ក្នុងទំព័រ169ព្រះពុទ្ធចម្ចាស់ទ្រង់សម្ដែងសម្រាប់ទូលមានរបស់ពាក្យព្រះអង្គនេះក៏សម្រាប់ទូលមានដល់ពុទ្ធបរិស័ទទាំងឡាយទាំងភិក្ខុសង្ឃផងដែរទេណាមនាលភិក្ខុទាំងឡាយនិយាយថាមនាលអវសោបរិយាយឯទៀតនៅមានដែរឬពេលព្រះស្រីបុត្រមានអាយុឆ្លើយតបថាមនាលអវសោទាំងឡាយនៅមានដែរហើយនិយាយថាមនាលអវសោទាំងឡាយកាលណាអរិយសាវៈដឹងច្បាស់នៅវេទនាផងដឹងច្បាស់នៅសេចក្តីកើតឡើងនៃវេទនាផងដឹងច្បាស់នៅសេចក្តីរំលត់វេទនាផងដឹងច្បាស់នៅសេចក្តីប្រតិបត្តិដើម្បីជាដំណើរដើម្បីរំលត់នៅវេទនាផងមនាលអវសោទាំងឡាយអរិយសាវៈជាសមាទិដ្ឋិជាអ្នកមានទិដ្ឋិត្រង់ប្រកបដោយសេចក្តីជ្រះថ្លាមិនញាប់ញ័រក្នុងព្រះធម៌ហើយមកកាន់ព្រះសទ្ធម្មនេះដោយហេតុប៉ុណ្ណោះឯងក្នុងកាលនោះកណាគាថានេះពីរោះណាស់ទាំងដែលព្រះអង្គសម្ដែងជាបន្តដែលពុទ្ធបរិស័ទស្ដាប់ទាំងទោះបីជាថាក្នុងភាគណាក៏ដោយមួយពាក្យណាក៏ដោយសិតតែមានអត្ថន័យសម្រាប់ជីវិតយើងដើម្បីដឹកនាំមាគ៌ាជីវិតនេះឲ្យឆ្ពោះទៅរកសេចក្តីសុខចម្រើនបានយើងទាំងអស់គ្នាកើតមកហើយក៏ត្រូវការរស់ដើម្បីជីវិតដែលរស់នៅនេះគឺត្រូវការអាហារទ្រព្យសម្បត្តិបច្ច័យ4តែទោះជាយើងត្រូវការយ៉ាងនេះក៏ដោយទាំងភិក្ខុសង្ឃទាំងក្រហមក៏ត្រូវដឹងខ្លួនយើងថាតើកើតមកជំនួសត្រូវធ្វើយ៉ាងត្រូវអនុវត្តយ៉ាងម៉េចត្រូវប្រតិបត្តិយ៉ាងម៉េចដើម្បីស្វែងរកសេចក្តីសុខពិសេសដើម្បីជោគជ័យនៃជីវិតក្នុងការរស់នៅក្នុងបច្ចុប្បន្នជាតិនេះក្នុងឱកាសនេះសូមប្រគុណម្ចាស់ព្រះអង្គព្រះមហាព្រះគ្រូណាបៃដករាំងសីវងតុនសូមព្រះអង្គមេត្តាស្រ័យបំភ្លឺដាក់អនុគ្រោះថាតើគាថាដែលព្រះអង្គសម្ដែងអំពីការរំលត់នៅវេទនាការដឹងនៅវេទនាតើពាក្យវេទនានេះមានប៉ុន្មានយ៉ាងអ្នកខ្លះឲ្យទៅលើតវេទនាមួយម៉ាត់ហ្នឹងគឺដឹងថាវេទនាហ្នឹងគឺលំបាកហើយតើពាក្យថាវេទនានេះមានប្រមាណយ៉ាងហើយដែលពាក្យថារំលត់នោះរំលត់យ៉ាងណា
ហើយដឹងហេតុនៃការរំលត់នោះយ៉ាងណាពិតជាមានអត្ថន័យប្រហាក់ប្រហែលគ្នាមែនប៉ុន្តែព្រះអង្គសម្ដែងអំពីវេទនានេះសម្ដៅទៅលើវេទនាអ្វីខ្លះទេណាសូមអនុមោទនាអ្នកមត្ថុរតនតយស័កខ្ញុំព្រះអង្គចាស់សូមអ្នកមាសការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ទូលបង្គំសូមក្រាបថ្វាយបង្គំសម្ដេចអគ្គមហាសង្ឃរាជាធិបតីមន្ត្រីសង្ឃគ្រប់ឋានានុក្រមសូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានបាននិមន្តមកចូលរួមក្នុងការសម្ដែងនិងស្ដាប់នៅកម្មវិធីសិក្សាព្រះធម៌នៅនេតិស្វែងយល់ព្រះពុទ្ធសាសនាចម្រើនពរដល់អង្គញាមហាបាសិកាធម្មបណ្ឌិតប្រធានស្ថាបនិកនៃនេតិស្វែងយល់ព្រះពុទ្ធសាសនាសូមចម្រើនពរដល់ឯកឧត្តមលោកជំទាវអស់លោកស្រីប្រជាពុទ្ធិកខេមរៈបរិស័ទទាំងអស់ក្នុងថ្ងៃនេះបានអញ្ជើញមកក៏ដូចជាតាមដានស្ដាប់នៅកម្មវិធីផ្សព្វផ្សាយព្រះធម៌នៃនេតិស្វែងយល់តាមរយៈទូរទស្សន៍ CTN ក៏ដូចជាតាមរយៈវិទ្យុក្នុងវេលាគ្រាឱកាសនេះខ្ញុំប្រកាសណាបានការរតនីអំពីអង្គញាមហាបាសិកាធម្មបណ្ឌិតដើម្បីលើកឡើងបកស្រាយនៅក្នុងព្រះសូត្រដែលព្រះដ៏មានប្រភាបានលើកឡើងហើយក៏ជាព្រះថេរដីការបស់ព្រះសារីបុត្រគឺព្រះសារីបុត្របានត្រាស់ប្រកាសសម្ដែងថាធម៌ទាំងឡាយនៅមានទៀតបរិយាយដតីនៅមានទៀតឆ្លើយតបជាមួយនឹងភិក្ខុទាំងឡាយដែលលោកអ្នកដ៏មានអាយុចង់ចេះចង់ដឹងនៅចំណេះវិជ្ជាផ្សេងអំពីព្រះសារីបុត្រហើយព្រះសារីបុត្របានលើកឡើងដំណើរប្រព្រឹត្តទៅរបស់វេទនាទាំងឡាយគឺមាន6ពួកនៃវេទនាមាន6ភ្នែកត្រចៀកច្រមុះអណ្ដាតកាយនិងចិត្តរួមមកស្ថិតនៅក្នុងអាយតនៈទាំងឡាយ6ជាខាងក្រៅជាខាងក្នុងប៉ុណ្ណាជាខាងក្នុងសូមអត់ទោសគឺភ្នែកត្រចៀកច្រមុះអណ្ដាតកាយនិងចិត្តពាក្យថាខាងក្នុងហ្នឹងគឺនៅក្នុងខ្លួនយើងតែម្ដងមិនមែនដតីក្រៅឯណាអំពីភ្នែកត្រចៀកច្រមុះអណ្ដាតកាយនៅក្នុងចិត្តរបស់យើងនោះទេហើយក៏ព្រះសារីបុត្របានត្រាស់ប្រកាសសម្ដែងទៅទៀតថាព្រះអរិយបុគ្គលទាំងឡាយមានឋានៈសោតាជាដើមជាអ្នកមាននៅសមាធិបានដឹងច្បាស់នៅវេទនានោះហើយគឺវេទនាទាំងឡាយ6នោះឯងហើយក៏បានដឹងថាហេតុដែលនាំឲ្យកើតនៅវេទនាក៏បានដឹងច្បាស់ដែរគឺកើតចេញអំពីផាសៈគឺការប៉ះផ្ទុកនឹងឯងក៏បានដឹងយ៉ាងច្បាស់បន្តទៅទៀតថាហេតុដែលនាំឲ្យរលត់នៅវេទនានោះក៏លោកបានកំណត់ដឹងដែរហេតុដែលនាំឲ្យរលត់នៅវេទនានោះគឺរលត់នៅផាសៈហើយវិធីដើម្បីប្រព្រឹត្តប្រតិបត្តិដើម្បីឲ្យចេញចាក់អំពីវេទនាឬក៏ថាឲ្យរលត់នៅវេទនាផងនៅផាសៈផងគឺបានដល់អរិយមគ្គអង្គ8ដែលព្រះអរិយបុគ្គលទាំងឡាយមានសមាធិបានពិចារណាឃើញយ៉ាងច្បាស់ថាมันមានផ្លូវដតីឯណាដើម្បីកំណត់ដឹងដើម្បីយល់ឲ្យច្បាស់ដើម្បីធ្វើឲ្យជាក់ច្បាស់គឺកំណត់ដឹងនៅវេទនានោះថាកើតចេញអំពីផាសៈហើយដើម្បីលះបង់នៅវេទនាដែលសម្ពយុត្តិធម៌ប្រកបទៅដោយអកុសលចេតសិកទាំងឡាយទាំងពួងប្រព្រឹត្តទៅនៅក្នុងជីវិតគឺការរស់នៅប្រកបទៅដោយអកុសលផ្សេងនោះគឺតលតែសិក្សានៅព្រះធម៌របស់ព្រះដ៏មានប្រភាពេលណាដែលញាតិញោមពុទ្ធបរិស័ទបានអង្កេតពិនិត្យនៅក្នុងការរស់នៅគឺជីវិតប្រចាំថ្ងៃហើយបានស្គាល់ប្រភពនៃការកើតនៅវេទនាបានដល់ការប៉ះផ្ទុកនឹងឯងក៏មានចិត្តនឹងឯងសប្បាយរីករាយពោភ្នែកពេលដែលប៉ះផ្ទុកនឹងរូបទៅក៏កើតទៅជារូបារម្មណ៍កើតឡើងពេលនោះរូបជាអត្ថារម្មណ៍ក៏ជាប់ជំពាក់នៅក្នុងរូបនោះទៅពេលខ្លះទៅរូបហ្នឹងក៏មិនជាទីប្រាថ្នាមិនជាទីពេញចិត្តទេគឺរូបហ្នឹងជាស្ថិតនៅក្នុង
រូបារម្មណ៍ដែលមិនជាទីប្រាថ្នាជាអកុសលវិបាកជាដើមក៏កើតនៅសេចក្តីទុក្ខអញ្ចឹងទៅឃើញទេហ្នឹងគឺកើតចេញអំពីវេទនាខាងក្នុងហ្នឹងទៅទាំងការឮសំឡេងដោយត្រចៀកក៏ដូចគ្នាដឹងក្លិនដឹងរសដឹងផតថពៈទាំងអស់ដូចគ្នាកាលណាដែលយើងដឹងយ៉ាងច្បាស់នៅក្នុងការប៉ះផ្ទុកទាំងអស់នោះទៅគឺយើងសិក្សានៅវិធីប្រព្រឹត្តប្រតិបត្តិណែបានដល់សមាទិដ្ឋិណែញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាដែលជាអរិយមគ្គដ៏ប្រសើរដែលយើងត្រូវតែដើរទៅតាមមាគាបដិបទាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយបានដល់សមាទិដ្ឋិនឹងគឺការគិតយ៉ាងត្រឹមត្រូវគិតនឹងមិនឲ្យខុសគិតនឹងឲ្យចំនៅចំណុចដែលត្រូវប្រព្រឹត្តប្រតិបត្តិថាការកើតឡើងនៅវេទនាទាំងឡាយទាំងពួងនេះក៏គឺជាការកើតឡើងសភាវៈនៃការកើតឡើងមិនមែនសត្វមិនមែនបុគ្គលមិនមែនអត្តាមិនមែនទូខ្លួនមិនមែនប្អិនប្រព្រំយមរាជណាអ្នកបង្កើតឲ្យទេគឺកើតចេញអំពីការប៉ះផ្ទុកនៅសម្ផស្សនឹងឯងហើយសម្ផស្សនេះកើតចេញពីអំពីណាមកគឺកើតចេញអំពីកម្មលិខិតណាប៉ុណ្ណាចាត់ចែងឲ្យមានវេទនាសពគ្រប់បែបប្រការទៅក៏តែងតែមានសម្ផស្សនឹងកើតឡើងជាធម្មតាជារួមមកសម្រាប់ការពិចារណាទៅតាមព្រះធម៌ដែលព្រះសារីបុត្របានលើកឡើងជាមួយនឹងភិក្ខុទាំងឡាយនេះគឺមានសេចក្តីពិរោះណាស់សម្រាប់ញាតិញោមប្រព្រឹត្តប្រតិបត្តិប៉ុណ្ណាហើយជាពិសេសញាតិញោមសិក្សានៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងឲ្យច្បាស់ទៅថាតើសមាទិដ្ឋិមានលក្ខណៈយ៉ាងណាខ្លះហើយសមាសង្កប្បៈគឺការត្រេះរិះត្រូវនឹងត្រេះរិះនៅក្នុងអ្វីខ្លះដែលយើងត្រូវគិតយើងត្រូវពិចារណាហ្នឹងសពថ្ងៃហ្នឹងយើងត្រេះរិះត្រូវហើយឬនៅត្រេះរិះនៅក្នុងដីធ្លីត្រេះរិះនៅក្នុងស្រែចម្ការត្រេះរិះនៅក្នុងក្រុមគ្រួសារសពគ្រប់បែបប្រការប្រកបទៅដោយការជំពាក់វគ្គវិននឹងថាតើយើងត្រេះរិះទាំងអស់ហ្នឹងបានត្រឹមត្រូវហើយឬនៅត្រេះរិះដែលត្រឹមត្រូវគឺត្រេះរិះនៅក្នុងព្រះធម៌របស់ព្រះដ៏មានព្រះភិក្ខប៉ុណ្ណាពិចារណាទៅដោយសតិប្បដ្ឋានបដិបត្តិត្រេះរិះរកវិធីដោយយោនិសោមនសិការៈដែលជាហេតុជាទីតាំងនាំឲ្យកើតនៅសមាទិដ្ឋិនោះគឺកើតចេញអំពីបរតោខោសៈហើយនឹងយោនិសោមនសិការៈគឺការត្រេះរិះយ៉ាងត្រឹមត្រូវហើយសមាវាចាការពោលយ៉ាងត្រឹមត្រូវនឹងមិនមែនចេះតែពោលទៅការរស់នៅរបស់យើងនឹងជីវិតនឹងគឺវាចារបស់យើងមានតម្លៃណាស់កាលណាដែលយើងដឹងច្បាស់អញ្ចឹងហើយគឺយើងគូពោលកុំឲ្យមានពាក្យនឹងកុហកអ្នកដទៃកុំឲ្យមានពាក្យនឹងត្រគោះបោះបោកកុំឲ្យមានពាក្យនឹងឯងគឺពោលទៅនឹងឲ្យអ្នកដទៃក្តៅក្រហាយពាក្យរយរែកឥតប្រយោជន៍សពគ្រប់បែបប្រការហ្នឹងគឺយើងត្រូវវាចាប៉ុណ្ណាជីវិតប្រចាំថ្ងៃហ្នឹងដែលយើងត្រូវសិក្សាត្រូវប្រព្រឹត្តត្រូវប្រតិបត្តិហ្នឹងទាំងសមាកមន្តៈការងារក៏ត្រូវរៀបចំទាំងការងារខ្លួនឯងទាំងការងារនៅក្នុងក្រុមគ្រួសារចាត់ចែងឲ្យកូនបំពេញកិច្ចការងារយ៉ាងណាគឺការងារវាចាការងារដែលខុសទៅព្រោះការធ្វើដោយកាយដោយវាចាក្តីគឺដោយចិត្តក្តីគឺធ្វើឲ្យត្រឹមត្រូវទៅទាំងសមាអាជីវៈសមាវាយាមៈសមាសតិរហូតដល់សមាសមាធិក៏ដូចគ្នាយើងព្យាយាមសិក្សាទៅក្រៅអំពីអរិយមគ្គប្រកបដោយអង្គ8ដែលព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអេកាយនោអយ៉ាងមគ្គោនោះគឺមិនមានផ្លូវដតីទេញាតិញោមពុទ្ធបរិស័ទដាក់ខ្លួនដាក់កាយដាក់ចិត្តថាជាពុទ្ធសាសនិកដូច្នេះត្រូវតែដើរតាមផ្លូវអរិយមគ្គប្រកបដោយអង្គ8ប្រការដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាជ្រះថ្លានៅក្នុងព្រះធម៌របស់ព្រះដ៏មានព្រះភិក្ខដែលនៅក្នុងថ្ងៃនេះគឺយើងបានលើកឡើងនៅក្នុងព្រះគាថាក៏ដូចជាសេចក្តីនៃព្រះសារីបុត្រដែលបានទ្រង់ត្រាស់សម្ដែងថាអេតាវតាខោវុសោអរិយសាវកោសមាទិដ្ឋិហោតេឧជុកតាសៈទិដ្ឋិធម្មេអវច្ចបសាតេនៈសមណ្ណកតាអាកតោអ៊ិម៉ងសមណ្ណសទ្ធមន្តិបគឺមនាលវុសោអរិយសាមវៈជាសមាទិដ្ឋិជាអ្នកមានទិដ្ឋិត្រង់ប្រកបទៅដោយសេចក្តីជ្រះថ្លាមិនញាប់ញ័រនៅក្នុងព្រះធម៌ហើយបានទៅកាន់ព្រះសទ្ធមប្រកបដោយហេតុប៉ុណ្ណេះឯងនៅក្នុងសាសនានេះដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណេះជ្រះថ្លានៅក្នុងព្រះធម៌របស់ព្រះដ៏មានព្រះភិក្ខដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងឲ្យដោយល្អពរសូមអនុមោទនាកណាសូមអរព្រគុណព្រះគ្រូវងតុនដែលបានសម្ដែងធម៌បានពិរោះក្បោះក្បាយហើយដែលជាកិច្ចមួយ
ban sẽ đọc hơi thưa dân ban đăng ban yol chỉ hay nằm ở cao bánh nhà bột bò sạch đang hơi thao tao vây tình yêu nó chỉ thua dần mệt tên và ông trong sầm đây nó một trai đó cứ chỉ thuaประชุมchâu nóประชุมchâu sẽ khá từ tiếng miền sốc của vây tình yêu miền tục của vây tình yêu miền áp tục của mạng sốc của vây tình yêu hay vây tình yêu nó miền trao hơn từ tiền tiền sốc vây tình yêu đời xa sẽ tiếng ở lời nó bây giờ bị nứt bị cha na mới chất khuôn dương không khả năng để rốt nơi bạch chập bắn đi dương mới ta nghe lẽ thế vây tình yêu nâng tiền dương pha tha lẽ bàn tay mình nghe thế nó hay để chọp khăn nó cứ sốc của vây tình yêu này ai sốc của vây tình yêu không cam mà con pram còn một lúc chọp khăn nó đáy hay sốc của vây tình yêu nó không chiên mà bạch còn một lúc chọp khăn nó đáy và sana cho mình đăng vị thi xác để cả đo luôn tranh vì vây tình yêu nó tì ai tục của vây tình yêu với mà nu na còn mình trong chua mình trong bàn đây mình thế cứ trong tranh bàn tay tranh vì ọt rùi mà đang tranh chẳng mấy ai vì rùi bởi vì trâu ta chuộc chẳng miên xây để chui bàn miên ta ca chầm rào sal samadhi vipassana này anh chứ không khả năng để lúc nè chầm rào sal đã xa sal ban là o cho sal là mộtประตูนำไปสมาธิlúc nè ai ấp rung chất lúc nè ở miền sực đây sốc nó khôngสมาธิประกอบដោយ vipassana บ้าน ai sực đây sốc không สมาธิ mình ai để dây tha sốcอย่างไม่เต้ต่อแต่ปฏิบัติ mình khâu ấy bị tha cật tiêu nâng chăng anh bỏ ọt xa mình đang tha chăng anh nâng yang mạch tê bật tha xoay nâng bị chu bỏ ọt xa còn đang tha chu nâng yang mạch đây ta là bị xa chẳng bà chiêu viên ca bị xa bà này tha chiêu viên ca bỏ tiệm bạc hay nụ bật chế rộng sực đây sọc bật bạc cọt đây hai tha bỏ rong bỏ sọc cứ bên này bên nó rồi mình khơi tê chẳng đã chất ai hai tha sực đây sọc đầm miền đi chia sực đây sọc bật đỏ son ai sực đây sọc bật bạc cọt ở mà anh trơiแต่prang prai bật bật nó nóngอะไรmà ông pram bay thì nó xôm ạ nộp mồ tận đi cái na nằm bay căn tại chuyện ba thay tiết trong cả na sầm rật nia bậc maha nát sầm chấm nạp tiền cái na bị khó từng lai này dễ thả mình nêu ao saoบริยายไอเตียในเมียนได้หรือเปรประสริบทเมียนอายุชลายตอบถามมันเนี่ยเอาเศร้าแต่งลายในเมียนได้โดยเฉพาะให้นิเยต่อตัวเตียถามมันเนี่ยเอาเศร้าแต่งลายการน่าอะไรสร้างเวะดังฉบับในอายตนะประมวยพองดังฉบับในสิ่งใดการล่างในอายตนะประมวยพองดังฉบับในการรำลดอายตนะเตียงประมวยพองดังฉบับcáchปฏิบัติดำเนินรำรดอายตนะเตียงประมวยพองมันเนี่ยเอาเศร้าแต่งลายอะไรสาวะเจสมาติเถะจะเนี่ยมันติเถะตรองประกอบโดยสิ่งใดเจตลามันหยบโยกขนมประทอให้หมกการประสบธรรมนี้โดยเหตุปนไอขนมการนุสเหตุนี้สมกุลจามิตาช่วยบำพลือสมได้ในอนุกรตตาอายตนะมีในอย่างน้าให้สัตว์โลกกิจปฏิบัตินู้อะไรแม่ปองประใบเปิดประกอบให้ปัญไตเตยเชี่ยเยี่ยมต่อสู้อย่างน้าดำใบปฏิบัติไอบานแต่น่าสมอนโมตนีในมัทรัตนัตยสะตุพระมังคมสมกบองอัญเชลีนมัสกาประชุมใบในปไตรรัตได้เจรัตนะดอดองดำสากปงโพเลโลกนังสมกราบไหว้บังคมพวกสมได้ยเกะมหาสังกฤษเจตปไดทั้งปีกันนะสมกราบไหว้บังคมพวกสมได้พระมหาสมัยเทตปไดประสังเขนยุในปริเจนจักรรมเจจิติกรบสการะนังสมกราบไหว้บังคมพระมนตรีซองพระเทรานุตระครบพระองค์ได้กำปองเมียนประวัติเมียนตามบรรดาติวัตอารามเนเนในปริเจนจักรรมเจตั้งขนงนังกลายประเทศดอยสิกได้กรบเจริญทลาดอกปงปูวิขยมกะนานังสมกราบไหว้บังคมพระเทรานุตระครบพระองค์พระองค์ครูจะดาวได้เมียนประวัติเมียนในขนงกรรมวิธีในที่สวรรค์โยพุทธศาสนาในขนงวิเลวการนี้ได้ได้กรบเจริญทลาสมจำรันโปnhiệtโยมพุทธบริษัทบาสบาสิกาอยู่จุนอยู่เวียนในรีได้กำปงแต่ตามดานสดับนังตัวสนาตามกุจตูตัวกระไดนังตามสดับดำใบนังเชียไปยาวให้นังดอยกระไดรอบอาในขนมวิเลวการนี้ให้ชีวิตใช้คือสมจำรันโปบาสมหาบาสิกายักบนท่าได้เชียประเทศขนมการกรุบกรองดำใบการดักน้อมการประพฤติเตอในการสันตเนปิทอโดยจิกาบานในสำดังปิทอให้กับโดยจิกาบางตุเลียในกายโยดังในปดบอสัตถึงออกบานสดับ
បានរៀនដើម្បីជាកិច្ចនៃការបដិបត្តិយល់ត្រូវណាឃើញត្រូវដើម្បីឲ្យបានទៅដល់ពលគឺព្រះនិព្វាននៅក្នុងវេលាឱកាសនេះដែរអង្គខ្ញុំកណាមានទូនាទីដើម្បីចូលរួមសម្ដែងនៅក្នុងคณีបទី123ដែលព្រះអង្គដែលព្រះសារីបុត្រដែលបានសម្ដែងតបទៅនឹងភិក្ខុទាំងឡាយភិក្ខុទាំងឡាយបានសួរចំពោះព្រះសារីបុត្រតើមានធម៌ដតីហើយមានអ្វីជាគ្រឿងបរិយាយឲ្យច្រើនជាងនេះទៅទៀតដែរទេហើយធម្មសនាវតីបានសម្ដែងរៀបរាប់តកតងក្នុងចំណុចដ៏សំខាន់ដែលមានចក្ខុសម្ផស្សហើយនឹងមានសោតសម្ផស្សហើយនឹងការផាសៈនៅក្នុងវេលាឱកាសនេះគឺសម្ដែងអំពីផាសៈគឺសេចក្តីដែលដំណើរឬការប្រព្រឹត្តទៅនៃការប៉ះផ្ទប់ណាដូចជាចក្ខុតែការប៉ះផ្ទប់នឹងរូបនឹងហើយគឺជាការឈ្មោះថាផាសៈហើយឈ្មោះថាដែលផាសៈនៃការប៉ះផ្ទប់នឹងឯងគឺកើតឲ្យមានសេចក្តីត្រេកត្រអាលឡើងដែលព្រះសម្មាសម្ពុទ្ធក៏ដូចជាធម្មសនាបតីបានសម្ដែងថាជាអនុស័យនឹងឯងគឺជាគ្រឿងត្រាំនៅក្នុងសន្តានដោយមហាបាសិកាបានលើកឡើងហើយដែលជាមេដាបៃតាតែងឃើញកូនប្រុសស្រីស្អាតណារៀងល្អសាច់ល្អរូបប្រាជ្ញាឆ្លាតសង្វាតរៀនជាប់អីសពបែបប្រការប៉ុន្តែទីបំផុតហ្នឹងមិនបានប្រព្រឹត្តឲ្យល្អឲ្យត្រឹមត្រូវទៅតាមគន្លងរបូមាននឹងហើយគឺអាផាសៈហ្នឹងគឺបានន័យថាសម្ផស្សហ្នឹងគឺសេចក្តីដែលប៉ះផ្ទប់ដល់ព្រមទាំងរូបទាំងចក្ខុហ្នឹងគឺធ្វើឲ្យការកើតឡើងនៃអនុស័យគឺរាគៈសេចក្តីត្រេកត្រអាលនៅក្នុងរូបនឹងឯងកើតឡើងប៉ះផ្ទប់នឹងឯងជួបនឹងអបតវៈហេតុណាមួយគឺធ្វើឲ្យសេចក្តីសោកស្ដាយនេះហើយគឺជាចំណុចដែលសេចក្តីសុខអត់មានបានជាទីបំផុតទេណាអត់បានទីបំផុតទេហើយធម៌ទាំងនោះទៀតក៏មានជាសោតសម្ផស្សដែលកើតឡើងនឹងប៉ះផ្ទប់ជាមួយនឹងសំឡេងពីរោះអីយ៉ាងណានឹងឯងគឺសេចក្តីត្រេកត្រអាលដូចគ្នាញាតិញោមធម៌ទាំងពីរនេះគាត់តែយើងយល់អំពីចំណុចដែលធម៌មួយណាចក្ខុប៉ះរូបនឹងឯងយើងយល់តែប៉ុណ្ណឹងយើងអាចយល់អំពីសោតប៉ះនៅសំឡេងនឹងហើយជីវហាប៉ះនៅរសនឹងធ្វើឲ្យសេចក្តីត្រេកត្រអាលនៅក្នុងរសនៅក្នុងរសដូចជារបស់ដែលយើងបរិភោគប្រើប្រាស់ចិញ្ចឹមរាល់ថ្ងៃនឹងឯងគឺព្រះអង្គបានទូលមានដល់ភិក្ខុទាំងឡាយក៏ដូចជាការទូលមានដល់ឧបាសកឧបាសិកាដើម្បីឲ្យបានពិចារណារឿយអំពីចំណុចនេះដើម្បីឲ្យកើតប្រាជ្ញាពីព្រោះកាលណាដែលអត់បានពិចារណានឹងឯងបរិភោគប្រើប្រាស់រាល់ថ្ងៃអញ្ចឹងធ្វើឲ្យការបរិភោគប្រើប្រាស់រាល់ថ្ងៃនឹងហើយរបស់ប្រើប្រាស់រាល់ថ្ងៃដូចជាបាយសម្លនំចំណីបង្អែមចម្អាបនឹងឯងយើងអត់បានពិចារណាកាលណាដែលយើងអត់បានពិចារណាហ្នឹងវានៅក្នុងខ្លួននៅក្នុងកាយវិបលាស់នៅក្នុងសន្តានភ្លើងធាតុមិនបានដុតដូចប្រក្តីអត់មានជាទីបំផុតអត់មានបានអ្វីជាទីពឹងពីព្រោះយើងអត់បានពិចារណាហេតុដូច្នេះនៅក្នុងធម៌ទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យភិក្ខុសង្ឃទាំងឡាយបានពិចារណាដូចជាបច្ចវេកនវិធីឲ្យភិក្ខុសង្ឃកាលដែលប្រើប្រាស់នៅរបស់របរប្រើប្រាស់ចង្ហាន់បិណ្ឌបាតហើយព្រះអង្គឲ្យពិចារណាការបរិភោគនេះគ្រាន់តែជាការញ៉ាំងជីវតិនទីឲ្យការប្រព្រឹត្តទៅតែប៉ុណ្ណោះការប្រើប្រាស់នៅស្បង់ស្បៃត្រៃជីវរគ្រាន់តែការបាត់បង់នៅរបបមូសខ្យល់តែប៉ុណ្ណោះហើយការបរិភោគប្រើប្រាស់ចង្ហាន់បិណ្ឌបាតនេះគ្រាន់តែជាការចង្ហាន់បិណ្ឌបាតគ្រប់គ្រងនៅឥន្ទ្រីតែប៉ុណ្ណោះមិនការស្អិតស្អាងរាងកាយដូចជារបាំដូចជាអ្នករបាំដូចជាអ្នករខោនដូចជាអ្នកលេងផ្សេងនោះទេហ្នឹងគឺព្រះអង្គទូមានអញ្ចឹងហេតុដូច្នេះបានព្រះអង្គឲ្យមានធម៌ទាំងហ្នឹងធម៌ទាំងនឹងចំណុចហ្នឹងឯងនេះហើយគឺយើងបានប្រាជ្ញាបន្តិចម្ដងចម្រើនឡើងហើយនឹងដូចជាញាតិញោមពុទ្ធបរិស័ទដែលបានចំណាយពេលវេលាហើយទុកពេលវេលានេះឲ្យកាន់តែមានតម្លៃហ្នឹងគឺយើងបានស្ដាប់ពធយើងកាត់បងនៅអនុស័យដែលគ្រឿងត្រាំនៅក្នុងសន្តានយ៉ាងហោចណាស់គឺយើងបង្កាត់យើងកំចាត់បងនៅភាពតោសៈកំចាត់បងនៅភាពមោហៈកំចាត់បងនៅភាពរាគៈដែលរាគៈសេចក្តីត្រេកត្រអាលនៅក្នុងសន្តានហ្នឹងអីត្រេកត្រអាលនៅក្នុងព្រះធម៌បដិបត្តិនៅការយល់ឃើញត្រូវហ្នឹងហ្នឹងចំណុចនេះដូចជាមានទៀតដែលនៅក្នុងវេទនាទាំង6ដែលមានការប៉ះផ្ទប់គ្នាហ្នឹងណាដែលមានចក្ខុមានវេទនាមានចក្ខុមានខេនៈណាមានជីវហាអីសពបែបប្រការហ្នឹងនឹងហើយគឺជាចំណុចដែលយើងបានពិចារណាកាលណាដែលកាយរូបដែលយើងប៉ះនឹងរូបប៉ះនឹងភ្នែកជីវហាប៉ះនឹងរស
នឹងអីគឺការប៉ះផ្ទប់នឹងចំណុចហ្នឹងអញ្ចឹងគឺកាលណាដែលប៉ះផ្ទប់ធម៌ទាំងពីរអាយតនៈទាំងខាងក្នុងអាយតនៈទាំងខាងក្រៅ6ក្នុង6ហេតុដូច្នេះក៏ធម៌ចំណុចចុងក្រោយគឺធម្មសនាវដ្តីបានឲ្យលះនៅអនុស័យនេះគឺសេចក្តីដែលគ្រឿងត្រាំនៅក្នុងសន្តានដែលការប្រព្រឹត្តទៅញាតិញោមពុទ្ធបរិស័ទមានគ្រប់គ្នាចំពោះដែលបឋិជនញាតិញោមប៉ុន្តែចំពោះព្រះអរិយៈទាំងឡាយគឺព្រះអង្គបានពិចារណាដឹងច្បាស់ហើយដោយព្រះធម្មសនាវដ្តីបានបញ្ជាក់ហើយព្រះអរិយៈទាំងឡាយតែងពិចារណាដឹងច្បាស់អំពីចំណុចនេះអត់មានអ្វីដែលកើតឡើងទេណានៅក្នុងជាអនុស័យៈក្តីណានៅក្នុងសម្ផស្សរូបណាដែលជាសម្ផស្សរូបដែលជាជីវហាសម្ផស្សអីសពបែបប្រការនឹងឯងព្រះអង្គដឹងច្បាស់ហើយចំពោះព្រះអរិយៈចំពោះយើងទេដែលយើងខំពិចារណារឿយៗដែលបីឲ្យកើតនៅបញ្ញាណែដោយមានការសមាធិសិលសមាទានសិលជាកិច្ចខាងដើមនឹងឯងជារឿយបដិបត្តិបានចិត្តដ៏ល្អចិត្តដ៏ស្ងប់ទទួលបាននៅសេចក្តីសុខពីព្រោះសេចក្តីសុខដែលកើតប៉ះផ្ទប់អំពីអាយតនៈខាងក្នុងអាយតនៈខាងក្រៅនឹងឯងគ្រាន់តែជាការបណ្ដោះអាសន្នហេតុអីញាតិញោមពីព្រោះយើងឃើញរូបណាយើងបានរសជាតិnhưngគឺប៉ះផ្ទប់នឹងឯងអត់មានអ្វីជាទីបំផុតទេណាដោយកាលណាគុំចាស់ចិត្តខាងដើមបានរៀបរាប់តកតងនៅក្នុងសេចក្តីដែលការប៉ះផ្ទប់ដែលការពលត្រូវនឹងអត់មានអ្វីដែលជាទីពឹងដល់ក្រៃលែងប្រសើរជាងទីពឹងនៃព្រះនិព្វាននោះទេដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គបានបរិនិព្វានទៅហើយនោះអញ្ចឹងខ្ញុំកណាចូលរួមដោយសង្ខេបណាយកនៃបំរួញយកខ្លីមកមានប្រមាណប៉ុណ្ណេះមានការខ្វះខាតយ៉ាងណាតកតងនៅក្នុងអាយតនៈខាងក្នុងនិងអាយតនៈខាងក្រៅដែលមានការប៉ះផ្ទប់គ្នាតែងកើតឡើងនៅអនុស័យគឺសេចក្តីត្រេកត្រអាលគឺជាគ្រឿងត្រាំនៅក្នុងសន្តានមានប្រមាណប៉ុណ្ណេះមានការខ្វះខាតយ៉ាងណាសូមប្រគេនជូនដល់អង្គកម្មវិធីទាំងមូលដើម្បីឲ្យបានយល់អត្តន័យដើម្បីជាការបដិបត្តិបន្តទៀតសូមអនុមោទនាកណាសូមអរគុណចាស់ព្រះអង្គមហាចំណាប់ដែលបានសម្ដែងសម្លេងក៏ពិរោះបានក្បោះក្បាយគួរឲ្យជ្រះថ្លាក្នុងព្រះធម៌ដែលពុទ្ធបរិស័ទនឹងអាចយល់ដឹងថាហេតុដែលនាំឲ្យកើតជាតិនោះយ៉ាងម៉េចហេតុដែលនាំឲ្យកើតភពនោះយ៉ាងម៉េចហើយហេតុឲ្យកើតនៅវេទនាយ៉ាងណាហើយហេតុដែលនាំឲ្យរំលត់នោះយ៉ាងណាយើងបានសិក្សាអស់ហើយចុងក្រោយព្រះអង្គទ្រង់សម្ដែងឃ្លាមួយដែលថាបើយើងទាំងអស់គ្នានឹងជាអ្នកជ្រះថ្លានៅក្នុងព្រះធម៌ហើយព្យាយាមដើម្បីលះកិលេសនោះទាមទារឲ្យយើងទាំងអស់គ្នាធ្វើដំណើរទៅកាន់ព្រះសទ្ធម្មតើទៅកាន់ព្រះសទ្ធម្មនឹងយ៉ាងម៉េចទៅចង់សម្ដៅថាធ្វើដំណើរនៅក្នុងអរិយមគ្គអង្គ8នេះឯងគឺនៅក្នុងសិលសមាធិបញ្ញាដើម្បីរំលត់ទាំងអស់រំលត់តាំងពីទាបរហូតទៅដល់ខ្ពស់អញ្ចឹងសួរថាតើជីវិតយើងនេះប្រព្រឹត្តទៅដើម្បីសេចក្តីសុខហើយនៅដើរទៅក្នុងផ្លូវអរិយមគ្គអង្គ8ហើយនៅដែលយើងចេះថាខ្ញុំសូមថ្វាយខ្លួនចំពោះព្រះពុទ្ធព្រះសង្ឃសូមដើរធ្វើដំណើរតាមព្រះអរិយបុគ្គលទាំងឡាយព្រះអរិយបុគ្គលទាំងឡាយលោកទៅតាមហ្នឹងហើយសិលសមាធិបញ្ញាប៉ុន្តែយើងមិនបានត្រឹមសិលទៅនឹងក៏ដោយអត់ចូលសមាធិវិបស្សនារួចទេព្រោះអីវាជាប់នៅក្នុងកាមគុណ5ច្រើនពេកហើយបបួលឲ្យមកសមាធិមើលមកបានប្រមាណអ្នកអង្គុយយូរទៅចុកជើងពេកអញហើយមើលទៅប៉ុន្តែមិនមែនបង្អាប់ទេទៀតណាមានល្បេះមួយពីរតែមកវិញច្រើនដែរទៀតមានល្បេះខ្លះមកវិញខ្លះល្បេះខ្លះវិញខ្លះមកពីអីខ្វះការតស៊ូព្យាយាមខ្វះនៅក្នុងនឹងមានអីវិរិយៈមែនទេសម្មាសតិខ្វះមានសតិគ្រប់គ្រងខ្លួនឯងសម្មាវិមគ្គខ្វះដែរបើមានសម្មាវិមគ្គដិតដល់គឺអត់រាទេអញ្ចឹងសមាធិប្រកបដោយវិបស្សនាគឺយ៉ាងម៉េចពេលដែលចម្រើនសមាធិចិត្តតម្កល់នឹងស្មើក្នុងអារម្មណ៍មូលតែមួយពេលនោះវិបស្សនាក៏កើតព្រមដែរព្រោះអីព្រោះអង្គឈានរបស់សមាធិនេះជាអ្នកកម្ចាត់អាហាររបស់អវិជ្ជាដើម្បីឲ្យបញ្ញាកើតបើសមាធិអត់កើតផងតើមានអីទៅទប់ស្កាត់អាហាររបស់អវិជ្ជាបានហើយបញ្ញាកើតមិនបានបើព្រះអង្គសម្ដែងថានិរណធម៌នេះជាអាហាររបស់អវិជ្ជាហើយទប់ស្កាត់មិនឲ្យបញ្ញាកើតទេហើយបើយើងអត់កម្ចាត់អានឹងទេមិននឹងបញ្ញាកើតហើយបញ្ញាកើតនេះពេលដែលសមាធិតម្កល់ចិត្តនឹងហើយនោះបញ្ញាកើតត្រង់ណាពិចារណាឃើញសភាវៈធម៌ទាំងអស់ដែលកើតឡើងកើតរលត់ក្នុងកាយនេះវាមានត្រឹមតែនាមនិងរូបប៉ុណ្ណោះអត់មានសត្វបុគ្គលទូខ្លួនទេពេលនោះឯងទៅលះឧបាទានបាន
បើសិនតែគាត់ទៅនិយាយតែថាឧបាទាននៅតដែលហ្នឹងតើណាតែចម្រើនឲ្យឃើញថាបញ្ញខណ្ឌនេះជាតួទុកមែនហើយបញ្ញខណ្ឌនេះមានត្រឹមតែនាមនិងរូបមែនតើបានបញ្ញានេះឯងគេរុញច្រានបានសំលេងត្រឹមតែសំលេងសាកមើលទៅពុទ្ធបរិស័ទសាកលោមើលទៅតើមែនមិនមែនក្នុងខណៈដែលចិត្តតម្កល់នឹងស្មើហើយនោះក្នុងខណៈនោះសំលេងទោះបីលឺយ៉ាងម៉េចក៏ដោយគេច្រានចោលដោយខ្លួនគេអត់មានយើងទៅច្រានទេណាក្លិនក៏ដោយស្អីក៏ដោយគឺត្រឹមតែសំលេងនោះឯងដែលវិបស្សនាកើតឡើងគឺលក្ខណោបនិឈានដឹងពីលក្ខណៈរបស់សភាវៈធម៌ពិតថារូបត្រឹមតែរូបអញ្ចឹងអារម្មណ៍ដែលជាទីតាក់ទាញរបស់ចិត្តលែងមានកម្មគុណក្នុងនោះទៀតហើយមានតែស្អីមានតែកម្មដ្ឋានដែលយើងចម្រើនគឺកុសលធម៌សុទ្ធនេះឯងដែលយើងធ្វើដំណើរទៅតាមមគ្គនោះបើអត់ទៅតាមអរិយមគ្គគឺអត់ទៅធ្វើដំណើរតាមព្រះសទ្ធម្មនេះទេពិតជាមិនរួចខ្លួនឡើយអញ្ចឹងព្យាយាមរំដោះខ្លួនឲ្យរួចពីកិលេសមាមជ្ឈមាតាមផ្លូវអរិយមគ្គអង្គ8ដ៏ប្រសើរគឺសិលសមាធិបញ្ញាទេណាសូមអនុមោទនា CTN TV របស់លោកអ្នក นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់ក្រាបថ្វាយបង្គំសម្ដេចព្រះធេរានុត្តរៈគ្រប់ព្រះអង្គចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងឡាយផងដែរថ្ងៃនេះកម្មវិធីពុទ្ធឱវាទតាមកន្លងព្រះពុទ្ធសាសនាបានចូលខ្លួនដោយខ្ញុំបកណ្ណាអាត្មាភាពដើម្បីអរិទ្ធនាលើកឡើងនៅគាថាធម្មបទទៀតហើយពាក់ព័ន្ធនឹងចំណុចមួយនៅក្នុងគាថាទី42ដែលនិយាយអំពីមហាកសបៈបណ្ឌបាតទានដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រពការថ្វាយបណ្ឌបាតដល់ព្រះមហាកសបៈថាដែលព្រះមហាកសបៈថាលោកបានចូលនិរោធសមាបត្តិហើយលោកអនុគ្រោះទៅដល់បរិស័ទដែលជាជនក្រីក្រហើយក៏ព្រះអង្គបានចេញអំពីនិរោធសមាបត្តិបានដើរទៅនៅក្នុងនិមន្តទៅដើម្បីប្រោះដល់អ្នកក្រីក្រពីព្រោះនៅពេលដែលលោកបានចេញពីនិរោធសមាបត្តិនឹងសន្តានចិត្តដល់ល្អបតីដល់ល្អបុណ្យកុសលនឹងអ្នកដែលធ្វើសម្រាប់ល្អទៅនឹងគឺសម្រេចទៅដោយសារតែជាគ្រឿងឧបត្ថម្ភនៅទំនប់មរងដល់សន្តានចិត្តនឹងឲ្យកាន់តែខ្លាំងឡើងយ៉ាងណាក៏ស្រាប់តែនិយាយអំពីសកទេវរាជប្រអន្ទាទរាជនិងនាងសុជាតាបានចុះមកប្រែកលាខ្លែងកាយទៅជាស្ត្រីតាចាស់យាយចាស់យកចង្ហាន់បណ្ឌបាតមកថ្វាយដល់ព្រះប្រធេរកសបត្តិថាប៉ុន្តែក៏ស្រាប់តែពេលហ្នឹងព្រះថេរមហាកសបត្តិថាហ្នឹងលោកដឹងអកិរិយាអាការៈហ្នឹងព្រោះនាងសុជាតាដែលជាយាយចាស់ហ្នឹងដាក់បាតទៅដូចធ្វើរឿងងើយរឿងឆើយអញ្ចឹងណាម្ល៉េះក៏ព្រះអង្គបានដឹងអញ្ចឹងទៅក៏ហាមឃាត់មិនឲ្យធ្វើពីព្រោះការធ្វើនេះទុកឲ្យមនុស្សលោកធ្វើសម្រាប់ទៅជាកុសលបានដឹងថានាងគឺជាទេពធីតាហើយជាប្រអិនអញ្ចឹងទៅបានសួរប្រធេរៈបបិទ្ធព្រះអង្គដោយចម្រើនចុះទានខ្ញុំព្រះអង្គបានធ្វើនេះបានផលទេព្រះអង្គប្រធេរៈក៏លោកមានព្រះធេរៈដីកាថាបានច្រើនណាស់ហើយល្អប្រព្រឹត្តទៅថែមទៀតផងដោយសារតែកើតចិត្តជ្រះថ្លារីករាយនៅក្នុងគុណគឺសេចក្តីល្អនឹងហើយណាក៏បានឧទានដោយសេចក្តីរីករាយត្រេកអរត្រសៈថ្លាក៏ទៅនៅសម្រាប់នៅនាទេវលោកទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រារព្ធនៅហេតុហ្នឹងព្រះអង្គក៏សម្ដែងនៅប្រគាថានេះប្រគាថាព្រោះណា
អបមតោអាយ៉ាងកានធោយវាយ៉ាងតករចន្ទនីយោចសីលវតាំងកានធោវាតេទេវេសោឧត្តមោណាមានប្រែថាក្លិនក្លំច័ន្ទគ្រឹស្នាឯណានីមួយក្លិននេះមានតិចពេកណាស់ចំណែកក្លិនរបស់អ្នកមានសិលទាំងឡាយជាក្លិនដ៏ប្រសើរបំផុតក្រអូបសុសសាយទៅក្នុងពពួកទេវតានិងមនុស្សទាំងឡាយនឹងហើយទៀតហើយញាតិញោមស្រីប្រុសទាំងឡាយបានដឹងហើយណាដោយការពីលើកឡើងពីវគ្គមុនអញ្ចឹងគឺមានន័យថាក្លិនគឺគុណធម៌គឺសេចក្តីល្អរបស់មហាកាសបៈបណ្ឌិតបណ្ឌបាតហ្នឹងគឺថាក្លិនរបស់សពរស់ហ្នឹងមើលមិនមែនតែទេវតាទេមកចូលអាស្រ័យដើម្បីសុំបុណ្យមិនមែនសុំកុសលសុំមិនមែនតែមនុស្សលោកទេដើម្បីសុំបុណ្យសុំកុសលសំបីតែពពួកទេវតាដូចជាព្រះអិនដែលបរិបូរទៅដោយបុណ្យបរិបូរទៅដោយកុសលក៏នៅតែអញ្ចឹងដែរក៏នៅតែសុំក៏នៅតែចង់បានអនុមោទនាត្រេកអររឿងហ្នឹងมันគឺអ្វីដតីសម្រេចទៅដោយសារតែចេតនាគឺការផ្គងឡើងចេតនាគឺការតាំងឡើងចេតនាគឺការធ្វើឡើងរបស់ព្រះមហាកាសបបណ្ឌបាតថែនឹងឯងគឺលោកមាននៅគុណធម៌គឺសេចក្តីល្អដល់គុណធម៌គឺសេចក្តីល្អមិនមែនត្រឹមតែមនុស្សទេណាចង់ថ្វាយទាននៅសំបីតែពពួកទេវតាព្រះអិនទ្រាធិរាជនឹងហើយប្រងកូននាំមហេសីមកថ្វាយទានដល់ពេលយើងគុណធម៌តិចតួចប្រព្រឹត្តទៅមិនមានជាចំណេះដឹងឯណាសម្រេចទៅយ៉ាងណាពេលខ្លះនៅជាមនុស្សផងមនុស្សមិនទាំងបានអនុមោទនាមិនតម្រប់បំរុងទៅដោយល្អផងណារឿងនេះគឺជារឿងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឡើងដើម្បីជាការដែលឲ្យសត្វលោកទាំងឡាយមានការពិចារណាថាក្លិនគឺខ្សលនេះក្រអូបទៅទាំងបណ្ដោយខ្យល់ក្រអូបទៅទាំងច្រាស់ខ្យល់សាយភាយទៅដោយល្អមិនមានចន្លោះសម្រាប់ទៅដោយគុណធម៌ថ្នាក់នឹងឯងអញ្ចឹងញាតិញោមអ្នកស្រីប្រុសទាំងឡាយក៏បីត្រេកអរជាថ្លាអនុមោទនានៅបុណ្យកុសលសូមអនុមោទនា